អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអុកសកុនកញ្ញាស្វាមីហួងហៃមិនអោយចាញ់ក្រៅចាថាតើហួងហៃមិនអោយចាញ់ក្រៅបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាបងអូនថ្លៃលោកថៅកែហុងមេះតារាចម្រៀងអុកសកុនកញ្ញាបានវិលរោគឆាដន្ត្រីវិញជាង 6 ខែទៅហើយក្រោយសម្រាលកូនខណៈដែលពេលនេះអំណាចនិងឥទ្ធិពលរបស់នាងនៅហងមាសត្រូវបានគេចាត់ទុកថាដូចជាថាកែឬម្ចាស់ផលិតកម្មមួយនេះទោះជាយ៉ាងណាក្រោយបានកូនមួយនេះសកុនកញ្ញាត្រូវបានប្តីរបស់នាងលោកអឹងសុកលីចងជើងកាន់តែខ្លាំងពលគឺគេមិនដែលឃើញនាងចេញជារៀងសម្ដែងនៅប៉ុស្តិ៍ណាផ្សេងក្រៅពីផលិតកម្មរបស់ប្តីនាងជាអ្នកគ្រប់គ្រងឡើយ បន្ទាប់ពីបានរឿងដែររឿងជើងក្រោយសម្រាលកូនអុកសកុនកញ្ញាចាញ់ច្រៀងសម្ដែងលើឆាកតន្ត្រីវិញជាង 6 ខែទៅហើយគឺនាងបានចាប់កាន់ក្បាលមីក្រូវិញតាំងពីខែកុម្ភៈឆ្នាំ2020បន្ទាប់ពីបានផ្អាកកាលពីខែតុលាឆ្នាំ2019និងបានសម្រាលកូនថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019 យ៉ាងណាក្រោយមានកូនមួយនេះសកុនកញ្ញាកាន់តែខុសទាំងស្រុងពីមុនព្រោះពេលនេះនាងរំច្រៀងនៅតែទូរទស្សន៍ហងមាសដែលបណ្ដាឆាកតន្ត្រីទាំងនោះគ្រប់គ្រងនិងបញ្ជាផ្ទាល់ដោយស្វាមីរបស់នាងតែម្ដងសកុនកញ្ញាមិនដែលឡើងច្រៀងសម្ដែងនៅស្ថានីយ៍ទូរទស្សន៍ណាផ្សេងទៀតឡើយដែលការលេចមុខនៅតែប៉ុស្តិ៍របស់បងថ្លៃរបស់ខ្លួននេះត្រូវបានគេសន្និដ្ឋានថា អាចមកពីប្តីនាងហួងហែងនិងចងជើងភរិយារបស់លោកមិនអោយទៅច្រៀងនៅប៉ុស្តិ៍ផ្សេងទៀតព្រោះថានាងជាតារាចម្រៀងល្បីម្នាក់ហេតុនេះហើយការមិនឡើងច្រៀងប៉ុស្តិ៍ផ្សេងហើយច្រៀងនៅតែកម្មវិធីប្តីបែបនេះធ្វើឲ្យទូរទស្សន៍មួយនេះកាន់តែមានព្រៀមក្នុងការដេញថ្លៃពាណិជ្ជកម្ម ប៉ុន្តែទស្សនិកជនជាច្រើននិយាយថាសកុនកញ្ញាបើចាញ់មុខតែប៉ុស្តិ៍បងថ្លៃរបស់នាងហើយលែងឡើងនៅប៉ុស្តិ៍ផ្សេងៗបែបនេះនឹងធ្វើឲ្យនាងប្រឈមការសម្មហើយអ្នកទស្សនាធុញជាមិនខានឡើយម្យ៉ាងទៀតក្រោយរៀបការប្តីមកដល់ពេលនេះមានរយៈពេលមួយឆ្នាំ 2 ខែទៅហើយប៉ុន្តែសកុនកញ្ញានៅតែមិនទាន់មានប័ណ្ណចម្រៀង ណាមួយផ្ទុះល្បីដោយមុនទៀតទេហេតុនេះហើយបានជាកេរ្តិ៍ឈ្មោះរបស់នាងនៅពេលនេះស្ថិតក្នុងស្ថានភាពស្រពិចស្រពិលចំពោះដំណែងនាងនៅហងមាសដែលអាចប្រឈមការចុះខ្សោយបន្តិចម្ដងបន្តិចម្ដងប៉ុន្តែស្វាមីរបស់សកុនកញ្ញាលោកអឹងសុកលីបានរៀបជើងព្រួលរួចជាស្រេចតាំងពីមុនរៀបការម្ល៉េះ នោះគឺប្រកុលដំណែងធំឲ្យនាងដល់ទៅ4 កម្មវិធីផ្សេងគ្នាជាគណៈកម្មការនិងគ្រូបង្វឹង The Voice Cambodia, The Voice Kid Cambodia, Cambodian Idol និង X Factor Cambodia គេថាទូនីតិទាំង 4 ដែលនៅក្រោមការគ្រប់គ្រងរបស់ប្តីសកុនកញ្ញានេះបើទោះជាសកុនកញ្ញា លែងមានប័ណ្ណល្បីទៀតក៏អាចជួយទប់លំនឹងនាងមិនឲ្យធ្លាក់យ៉ាងគំហុកពេកដែរហើយតាមបណ្ដាកម្មវិធីឬស្ពតធំដែលគេត្រូវការតារាហុងមាសណាមួយនោះច្បាស់ជាលោកអឹងសុកលីនិងរញឈ្មោះភរិយារបស់លោកឲ្យទៅមុនគេមិនខានដូចជាថ្មីថ្មីនេះនាងបានធ្វើទូតសុឆន្ទៈឲ្យក្រុមហ៊ុនធំក្នុងស្រុកមួយជាដើម ចានេះគឺជាមូលហេតុមួយចំនួនដែលធ្វើឲ្យទស្សនិកជនគិតថាលោកអឹងសុកលីហួងហែងភរិយាមិនឲ្យទៅច្រៀងឬសម្ដែងនៅប៉ុស្តិ៍ណានោះទេក្រៅពីស្ថានីយ៍ទូរទស្សន៍ហងមាសចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះ សូមជួយ subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា